បាទចែកម្លែកបែបពិសោធន៍មួយទៀតគឺរបៀបដាក់ជីមង្ឃុតបាទយើងកាយដើមមង្ឃុតណាបាទយើងពត់ជុំវិញសញ្ញាប់មែករបស់វានេះបាទកូនមង្ឃុតយើងជីកដៅប្រហែលជាមិនជីកដៅយើងរះជើងវាណាជំរឿប្រហែលជាមួយទឹកទៅពីរទឹកទៅបាទជុំវិញសញ្ញាប់មែកបែបនេះហើយយើងរោយជីបាទយើងរោយជី15 15បាទជីកែងណាបាទយើងបើ ត្រេនរបស់ខ្ញុំនេះអាយុកាលរបស់វាមួយឆ្នាំហើយបាទមួយឆ្នាំអញ្ចឹងខ្ញុំអាចប្រើវាពីកន្លះគីឡូទៅ1គីឡូបានបាទនេះនេះជើងរណ្ដៅដែលយើងត្រូវដាក់ជីបាទនេះហ្នឹងឯងខ្ញុំកាយវាបែបនេះពត់ជុំវិញគល់បាទតាមសយ៉ាបសយ៉ាបមែករបស់វានឹងឯងហើយយើងដាក់ជី15 15បាទនេះតាមដៅនឹងមកហើយយើងបើយើងមានជាជីអង្កាមបាទអង្កាមលាយជាមួយនឹងលាមកសត្វហ្នឹងយើងដាក់ពត់ជុំវិញលាយឡំច្បុកចូលគ្នាក៏រឹតតែល្អបាទហើយដំណាក់កាលដែលយើងដាក់ហ្នឹងគឺនៅពេលដែលស្លឹករបស់វាលាស់ត្រួយបែបនេះបាទយើងដាក់ខែនេះគឺត្រូវហ្មងខែវស្សាបាទហ្នឹងហើយត្រូវតែហ្មង នេះបាទនេះគោទៀតបាទវាលាស់ស្រុះគ្នាទាំងអស់ហ្មងណាកូនខុតខ្ញុំរយៈពេលវាមួយឆ្នាំហើយបើគិតវាលូតត្រួយនេះប្រហែលជា4ដងហើយបាទវាលាស់ត្រួយក្នុងមួយឆ្នាំនោះប្រហែលជា5ដងហើយបាទនេះបើយើងគិតពីមែករបស់វានេះមួយនេះបាទ1 2 3 4 5បាទ5ទាំងហ្នឹងហើយនេះសុខភាពមង្គុតរបស់ខ្ញុំបាទថ្ងៃនេះថ្ងៃទីអឺ6ខែសីហាឆ្នាំ2026បាទនេះខ្ញុំសម្អាតស្មៅរួចរាល់បាទនៅខាងពាក់កណ្ដាលនោះបាទអត់ទាន់សម្អាតទេបាទនៅច្រើនទៀតប៉ុន្តែសម្អាតមួយកណាត់សិនបាទហើយជីតរ៉េនបានដាក់រួចរាល់បាទតរ៉េនតរ៉េនម៉ាន់ថងបាទបាទនេះសម្គាល់នៅខ្ញុំដាំដើមចេកនៅកន្លែងនេះគឺតាក់តងជាមួយនឹងម្លប់បាទដោយសារតែទីទៀតចេកពីលាស់ធៀងបាទបែកគុំមកវានឹងម្លប់ទៅដល់មង្ឃុតមង្ឃុតជារុក្ខជាតិដែលវាត្រូវការម្លប់ហើយត្រជាក់វាអត់ត្រូវការក្តៅទេតែក្តៅរួញស្លឹកហ្នឹងនេះគ្រាន់តែខ្ញុំបកស្បៃវាមករយៈឃើញថាត្រួយអាត្រួយទី4វាឡើងរួញរួញក្តោបក្តោបចូលគ្នាអត់លាស្អាតទេបាទចឹងដោយសារតែខែនេះខែត្រជាក់អញ្ចឹងអឺខ្ញុំដោះស្បៃវាចេញសិនហើយសម្រួលស្រួលខ្ញុំធ្វើការដាក់ជីជុំវិញគល់នេះខ្ញុំកាយវាបែបនេះបាទស្មៅច្រើនទឹកដែរហ្នឹងបាទខែវស្សាណាតែឥឡូវខ្ញុំបានសម្អាតវារួចរាល់ហើយសម្អាតស្មៅហើយខ្ញុំកាយគល់របស់វាដាក់ជីតែម្ដងខ្ញុំដាក់ហ្នឹងដូចជាមានជីអង្កាមលាយជាមួយនឹងអាចគោណាគេកប៉ុសអាចគោជាមួយនឹងកាមកាមដុតកាមស្រស់យើងលាយចូលគ្នាកាច់ជាកប៉ុសហើយយើងយកវាមកលាយជាមួយនឹងជីបាទ15 15 15ជីកែងអញ្ចឹងយើងកាយធ្វើបែបនេះទៅធានាថាបាទកូនមង្ឃុតយើងនឹងលូតលាស់តាមអ្វីដែលយើងចង់បានហើយតាមដំណាក់កាលរបស់វាបាទការវិវត្តអញ្ចឹងទៅបាទនេះនេះស្មៅដែលខ្ញុំបានធ្វើវាខ្ញុំយកវាមកពត់ជុំវិញប៉ុន្តែខ្ញុំទុកចន្លោះខ្ញុំមិនអោយញុកកន្លែងគល់តរេនេះព្រោះខែនេះខែវស្សាប្រយ័ត្នប្រយែងតិចតកតងជាមួយនឹងផ្សិតផ្សិតគល់នេះខ្ញុំអត់ទាន់បានកាយទេទៀតខ្ញុំកាយទេបាទឃើញរុនរុនរោងរោងចេះអីណាបងប្អូនឃើញទេឃើញរុនផោងទូចទូចនេះអីដូចខាងនេះអីច្រឡំថារូងពោះមែនទេបាទគឺសិតតែរុនចលែនទាំងអស់កាប់តែមកជាប់ដល់ចលែនមកជាប់ដល់ចលែនដោយសារអីសបោព្រោះខ្ញុំអត់បានប្រើជីគីមីទេបាទនេះកាក់សំណល់ស្មៅអស់ចេះចេះទៅវារលួយហើយវាកកើតទៅជាកូនចលែនតូចតូចងាយមកស៊ីអាកាក់សំណល់រលួយហ្នឹងបាទហើយវាបង្កើតនៅបាក់តេរីល្អច្រើននៅក្នុងដីធ្វើឲ្យដីយើងផុសយើងនឹងស្រាប់ហើយចលែនវា គឺជាសត្វនៅក្នុងដីហើយវាជួយធ្វើឲ្យដីយើងធូរតែកាលណាដីធូរអារុនរបស់វាហ្នឹងវាអាចស្រូបយកអុកស៊ីហ្សែនទៅចិញ្ចឹមនៅខាងក្នុងដីធ្វើឲ្យឫសតំណែតំណាំរបស់យើងហ្នឹងចាក់ចូលហើយវាស្រូបបានអុកស៊ីហ្សែនបានល្អវាផុសដីណាបាទអញ្ចឹងតួនាទីចន្លេនគឺបែបហ្នឹងឯង នេះនេះខាងនេះខ្ញុំកាយបាទនេះមង្ឃុតបាទនឹកតូចតូចដែរទេមួយឆ្នាំបាទការលូតលាស់របស់មង្ឃុតយឺតណាបាទយើងមិនអាចបខំវាបានទេអញ្ចឹងព្រមតែវាដុះចេញមកត្រួយមកត្រួយតែប្រើពេលយូរហើយយើងត្រូវមើលថែត្រួយវានឹងមែនតើបាទឬវានឹងកុំសូវចំណាប់បានដែរមង្ឃុតគឺជារុក្ខជាតិមួយដែលលូតលាស់យឺតណាយើងថាតរ៉េននេះពិបាក តែមង្ឃុតនេះពិបាកជាងតរ៉េនទៀតណាបាទវាថែការមើលថែវាមិនពិបាកដល់តរ៉េននេះគ្រាន់ថាការលូតលាស់ហ្នឹងវាយឺតជាងគេជាងឯងទៀតណាបាទអញ្ចឹងតោងយើងមើលដាក់ជីសម្អាតស្មៅរបស់វាតាមគល់ណាបាទកុំឲ្យវាសុកបញ្ញុកនៅតាមគល់ហ្នឹងហើយវីដេអូហ្នឹងគឺសូមចែកជូនកលឹះនៃការដាក់ជីមង្ឃុតបាទនេះដីដល់ខ្ញុំខ្ញុំដាំហើយជាចូល អឺ20ដើមបាទមង្ឃុតបាទអត់ដល់20ដើមទេខ្ញុំ6 10ដើមហ្នឹងហើយបាទ6 10ដើមនេះតាមមង្ឃុតនេះត្រួយរបស់គេបាច់ចេញមកមួយមួយបាទបាច់ចេញមកទៀតហ៎បាទហើយតាមគល់មង្ឃុតហ្នឹងគឺខ្ញុំសិតតែបានដាក់កូនចេកបាទនេះចាប់ដើមដុះប្រឡងចេញមកកូនចេកនៅក្បែរនឹងចឹងទៅហើយមិនបាច់ខ្លាចថាអីបើដាំដើមចេកក្បែរហ្នឹង តិចលោមលុបមង្ឃុតអត់ឡើងហេអត់ទេមង្ឃុតនេះត្រូវការមលុបហ៎បាទអញ្ចឹងបានគេភាកច្រើនមង្ឃុតគេភាគច្រើនគេដាំតណែតំណាំវាផ្សំបន្ទាប់បន្សំនៅក្នុងជួរតរ៉េននៅក្នុងជួររុក្ខជាតិផ្សេងផ្សេងព្រោះវាត្រូវការមលុបពីនៅក្រោមមលុបបានបាទខុសពីដំណាំដតីដតីផ្សេងទៀតហ្នឹងហើយវីដេអូហ្នឹងសូមចែកជូនតែប៉ុណ្ណឹងបាទសូមអរគុណសូមជម្រាបលា។